អូខេចាំពួកយើងទៅរកកន្លែងអង្គុយលោកអនលោកឈឹងហ្មងហើយយកមកមានតបាក់អីតបាក់ដូចចាស់ស្អីទីស្អីធ្វើតបាក់តបាក់យូហ្គាខ្ញុំយើងមកតទីនេះគឺយើងតបយូហ្គានេះជាខ្ញុំស្ពាទី2ខ្ញុំស្ពាទី2នៃប្រាសាទខ្មាំងតែនៅសម័យព្រះបាទសូរ្យវរ្ម័នទី2ជាខ្ញុំស្ពាទី1ទេទីព្រោះប្រាសាទនេះព្រះបាទជ័យវរ្ម័នទី2អស់ខ្ញុំស្ពាទី1ធំមកធ្វើជាសកលវិទ្យាល័យផ្នែកវិស្វកម្មទាំងដែរបរិញ្ញាបត្រកលបុត្រទីតាំងផ្នែកសម័យទៅណាអូអានេះបងណាមកនេះណាប្រាប់វិញហៅយកនិយាយអូខេមិនបានយើងដឹងថាជារបស់ពិសុរយៈវរ្ម័នទី2នៅស្ពានហាលនេះស្ពានហាលយើងអត់ទី2ទី2នៅទីមួយខាងនោះដោយសារតែស្ពានហាលនេះគឺទម្រង់នៃស្ពានហាលប្រាសាទបេងមាលាដែលមានសសរមូលត្រួតពីក្រោមណាយើងមើលផ្លាតហ្វមនៅប្រាសាទបេងមាលាគឺផ្លាតហ្វមគឺមានសសរមូលត្រួតណាគឺតម្រង់ដូចនៅប្រាសាទបេងមាលាតម្រង់ដូចនឹងប្រាសាទចៅសាច់ទេវតាដែរណាមានសសរមូលត្រួតស្ពានហាលណាហើយនេះសំណង់ខ្លងភៀននេះគឺជាសំណង់នៃរចនាបថប្រាសាទបេងមាលាប្រាសាទធម្មនុញ្ញប្រាសាទចៅសាច់ពីដំបូលនេះដូចគ្នានេះគឺសំណង់ព្រះសូរ្យវរ្ម័នទី2ចឹងអគ្រប់ព្រះរាជាលោកតែងតែមកកសាងខាងខ្លះនៅតំបន់នេះទីទុជាកន្លែងស្លាប់ដែកប្រពៃនេះលោកខ្មែរសម័យអង្គរដែលអាចារ្យមួយនៅតំបន់នេះណាព្រោះយើងបានភៀមមកយើងប្រាប់ថានេះជាសុជាប្រមាណទី2លោកកសាងហើយភៀមសួរយើងថាម៉េចបានមានទីទុទៅទីតែតែមានតំបន់ជ្រុងនៅតសជ្រុងក្នុងប្រាសាទខ្មែរផងកន្លែងនេះមានតសសមូលណាចំណាយរបស់យើងនោះថាផ្នែកទំនៀមទស្សន័យនៃការកសាងប្រាសាទបងលោកឲ្យមាននៅភាពសម្ដែងមង្គលកាលណាសាទរដំបូលលោកធ្វើសសរជ្រុងណាព្រោះដំបូលគឺព្រោះដំបូលសសរជ្រុងតែបន្ទោនៅមជ្ឈមត្រូនៅផ្លាតហ្វមណាត្រូនៅវេទិកាលោកធ្វើសសរមូលជាឧទាហរណ៍យើងឃើញស្រាប់ពីជននៅប្រាសាទព្រះខាន់ណាប្រាសាទព្រះខាន់មកស្រាប់ពីជនអត្រង់គឺរូបមូលតំឡងណាជាតែបីទីឡានេះត្រូវផ្លាតហ្វមព្រោះសម្រាប់អវិជ្ជាដែរគឺមនុស្សធ្វើអំពីសសរមូលសសរមូលគឺតំណាងឲ្យតែគាត់ជុំកំវិលគាត់មិនសេះមកគាត់យើងតែចិត្តពីលើគឺថាវិលកំវិលបើយើងថាប្រវិលទឹកផ្នែកវិលគឺនឹងស្រីមង្គលរបស់យើងតែយើងកំវិលងាប់នៅរដូវទឹកតែទឹកខ្យល់ប៉ុណ្ណឹងចឹងពីតែចិត្តស្រីមង្គលចឹងអាពីទូទៅទៅតែយើងថាជុំដាក់អើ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 ចម្លាក់មាសចម្លាក់ប្រាក់ចម្លាក់ស្ពឹងគេដាក់ជញ្ជូនចេញទៅចម្លាក់ថ្មគេបំបែកចោលដាក់ធ្វើតបានដើម្បីបំផ្លាញមេអន្តរណាដូចកលឹងខ្វែតបីរួចចឹងបានណា
រូបចម្លាក់ខ្មែរយើងបាក់បែកទី2ហ្នឹងណាដោយសារការបំផ្លាញចាប់ដើមនៅសម័យសតវត្សទី14និងទី15វិចិត្រតាដែលយើងបោះតាំងក្រុមអង្គរហើយបន្តមកទៀតនៅប្រាសាទនេះជាឧទាហរណ៍គឺជាការឆ្លាក់ឆ្លងបន្តបន្តនៅសម័យសង្គ្រាមលោកលើកទី2សម័យនោះជប៉ុននិងថៃគ្រប់គ្រងគឺថាមានការលួចរូបចម្លាក់ដឹកចេញទៅទឹកទៅក្រេងហើយថ្មីយើងត្រូវការតោយ៉ាសម័យហ្នឹងក៏ជួយដឹកជញ្ជូនដើម្បីដាក់លុយដាក់ដែរណាទី2ទី3សម័យយើងចាប់ពីសម័យអពលចាប់ពីសម័យប៉ុលពតដល់ឆ្នាំ1979ដល់ឆ្នាំ1996គឺថាមានការលួចទឹកកកាយណាទៅទៅលក់ឲ្យឈ្មោះថៃនេះបានកសាយើងបាត់បែកច្រើនណាជាពិសេសនៅឆ្នាំ1990អឺ95 96នៅខាងក្នុងទីយកអនុញ្ញោទទាំងគោលសម្ពងនៅសម្ពងដើម្បីរើចេញដើម្បីរកកំណត់ខាងក្រោមណានោះថ្មយើងទុយទុយហ្នឹងពីសម្ពងក្នុងនិញោថ្មគេត្រូវហើយណាសម័យហ្នឹងគឺថានឹងសម្ពងគេណាមកការពីអីទេណាឆ្នៃឆ្នោតការ5 6ទៅហើយដែលយើងយកឡើងខ្ទេចអស់លេងចេញទៅស្រុកហើយមានរដ្ឋាភិបាលយើងត្រូវ2រូបទៅហើយនៅមានបញ្ហាច្រើនណាស់ថ្មនោះរហូតដល់រើរូបចម្លាក់អបតារាមកបង្កណាលទីទីមិនថ្មនេះខ្ទេចណាស់ហើយវាសារបាននៃការខុសសម្ពងអញ្ញូណាថ្មគឺដូចដំណាក់ការនេះហើយឡើងខ្ទេចអស់លេងណាហើយអត់មែនដើមឈើដើមព្រៃទេហើយអ្នកណាម្ដងថាខាងបង្កពីតរាំងទៅរើទៅតរាំងក៏បានបង្កានទៀតទៅជួចចឹងណាអូខេនេះសារបាដែលបាក់បាយហ្នឹងនិយាយតែអំពីស្ពានហ្នឹងលោកដើរទៅដំណើរឡើងទៅគូបារាក់ទី2ដល់សម័យមុនទី1ទេគាត់ថាជាទី2ដោយសារតែប្រជេយទី7លើបន្ថែមតែទី3ខាងនោះណានេះជាតម្រងរចនាបថប្រាសាទពេញមីលានតាមរយគ្នាណាខុសទេណាយើងមើលតម្បល់បារាក់ទី2អត់ដូចទី1ហើយមើលស្ពានហ្នឹងក៏ដឹងដែរជាសូរ្យវរ័នទី2តម្រងនៃប្រាសាទពេញមីលានជើងបាននេះឯងខុសគ្នាហ្នឹងតាំងល្អចំបដុំចែកអោតើមានប្រលុកកលៀនទៅងញឹកញឹកដល់អីនេះជាប្រប្រៃនេះដែរបងថាយ